អញ្ចឹងលោកគ្រូយកឧបករណ៍ដូចជាទឹកសូដាកែវលាវយកមកធ្វើអីលោកបាទថ្ងៃនេះគឺខ្ញុំយកទឹកសូដាកែវលាវហើយនឹងមានពណ៌សពណ៌ខ្មៅនេះគឺដើម្បីបង្ហាញលោកគ្រូមួយណាបង្ហាញអីលោកបាទបង្ហាញនៅក្នុងពិសោធន៍របស់យើងមួយណាលោកគ្រូបាទក៏ប៉ុន្តែនៅពេលដែលខ្ញុំយកទឹកចាក់ចូលនៅក្នុងកែវបាទចាក់ទឹកចាក់ចូលក្នុងកែវហើយបន្តិចទៀតខ្ញុំចង់ឲ្យលោកគ្រូយកលាវតម្លាក់ចូលលោកគ្រូគិតថាវាយ៉ាងម៉េចដែរនៅពេលទៅតម្លាក់ចូលលោកជាធម្មតាលើអាវរបស់យើងវាធ្ងន់ដែរលោកណាបាទបាទធ្ងន់អញ្ចឹងឧបមាថាបើវាធ្ងន់ជាងទឹកវាស្រាលជាងអញ្ចឹងតម្លាក់ចូលវាលិចខ្ញុំគិតថាលើអាហ្នឹងវាលិចលិចចូលបាទវាលិចដោយសារវាធ្ងន់ជាងទឹកដោយសារវាធ្ងន់ជាងទឹកបាទបាទវាធ្ងន់ជាងទឹកអញ្ចឹងលោកគ្រូសាកដាក់មើលអញ្ចឹងខ្ញុំសាកដាក់មើលណាអូខេលោកបាទលិចណាស់បាទលោកគ្រូសាកដាក់មួយពីរទៀតមើលអានេះក៏លិចដែរណាលិចហ៎ងលិចបាទលិចបាទលិចក្នុងទឹកដោយសារវាធ្ងន់ជាងទឹកមិនសមវាធ្ងន់ខ្ញុំគិតអញ្ចឹងយ៉ាងតាមការគិតរបស់ខ្ញុំតាមការគិតគឺអាចយើងមួយទៀតថាវាអាចដោយសារតែអីមិនវាអត់ដំណើរអញ្ចឹងដោយសារតែម៉ាស់មៀតវាធំជាងម៉ាស់មៀតទឹកអូបាទដោយសារតែម៉ាស់មៀតរបស់វាគឺធំជាងម៉ាស់មៀតទឹកអញ្ចឹងបាទបាទបាទតែឥឡូវខ្ញុំសុំបដូរអង្គធិរាវចេញពីទឹកនេះទៅជាសូដានេះវិញទៅជាសូដាវិញបាទគិតថាលោកគ្រូគិតថាវាលិចអញ្ចឹងឬក៏វាយ៉ាងម៉េចវិញខ្ញុំគិតថាសូដាវាជាអង្គធាតុរាវដែរលោកណាអញ្ចឹងជាទូទៅលើអាវវាធ្ងន់ជាងដែរណាអញ្ចឹងដាក់ទៅវាទៅតែលិចវាត្រូវតែលិចបាទវាត្រូវតែលិចបាទអញ្ចឹងយើងចង់ដឹងច្បាស់លាស់យើងពិសោធន៍មើលមើលអូខេបាទឥឡូវគឺខ្ញុំចាក់សូដាលោកគ្រូឃើញហើយឥឡូវលោកគ្រូដាក់ចូលសាកមើលសាកមើលណាបាទខ្ញុំអាចអាចអាចលោកគ្រូអាចដោចូលកូនបានដោចូលកូនណាបាទបាទបើអត់ច្បាស់គ្រូសាកដាក់2 3ទៀតមើលដាក់3ទៀតបាទដាក់2 3សាកមើលបាទលោកគ្រូដាក់ពណ៌សកុំឲ្យដាក់តែពណ៌ខ្មៅវោពណ៌ខ្មៅមិនដាក់ពណ៌សដាក់ពណ៌សមួយទៀតចុះហាត់អីលោកពេលខ្ញុំដាក់ទៅវាមានពពុះជាប់នៅហ្នឹងអញ្ចឹងពពុះបាទជាប់នៅលើអាប្រពន្ធហ្នឹងដែលធ្វើដែលជាមូលហេតុដែលធ្វើឲ្យលេអារបស់យើងគឺឡើងមកលើលោកគ្រូនៅក្នុងសដាផលយើងគឺអាប្រពន្ធប្រពន្ធហ្នឹងគឺជាកាបូនឌីអុកស៊ីតអញ្ចឹងទៅគឺវាមានកម្លាំងដំណោលមួយដោលឲ្យលេអារបស់យើងឡើងមកលើអូអាតោះសារប្រពន្ធហ្នឹងគាត់ធ្វើបាទដោយសារតែប្រពន្ធហ្នឹងគឺវាមានជាអូស្មានកាបូនឌីអុកស៊ីតអញ្ចឹងទៅវាដោលឲ្យលេអារបស់យើងឡើងមកលើអញ្ចឹងមិនមែនថាទឹកសូដាហ្នឹងវាមានមាត្រធំជាងឡើយមិនមែនទេបាទគឺដោយសារតែអូស្មានកាបូនឌីអុកស៊ីតហ្នឹងឯងអូបាទគឺគេចង់បញ្ជាក់ថានៅក្នុងហ្នឹងគឺមានកម្លាំងដំណោលកម្លាំងដំណោលបាទដំណោលរបស់ប្រពុះដោលឲ្យលេអារឡើងមកលើបាទ